តើពុកម៉ែបងប្អូនប៉ុន្មានអ្នកទៀតដែលនៅជាប់ជំនឿថាជំងឺថ្លើមមិនអាចព្យាបាលបានជាសះស្បើយទេមកដល់បច្ចុប្បន្ននេះអ្នកដែលជាពីជំងឺថ្លើមដោយសារផលិតផល Liva Balance នេះច្រើនអ្នកមកហើយគឺពិតជាមានអ្នកប្រើប្រាស់ជាពិតប្រាកដខ្ញុំមិនមែននិយាយដោយគ្មានអំណះអំណាងច្បាស់លាស់ទេបងប្អូនអាចចូលទៅកាន់ page ទស្សនាវីដេអូសាក្សីដែលគាត់បានប្រើពីមុនគាត់ធ្លាប់តែអស់សង្ឃឹមអស់ជំនឿអ្នកខ្លះចង់បញ្ចប់ជីវិតលែងមានសង្ឃឹមនៅក្នុងជីវិតតែអ្វីដែលមិននឹកស្មានដល់នេះគឺផលិតផល Liva Balance នេះអាចចូលទៅជួយសង្គ្រោះជីវិតពួកគាត់បានពិតប្រាកដមែនគាត់ទទួលបានភាពត្រេកអរឡើងវិញរីករាយឡើងវិញហើយអ្វីដែលខ្ញុំនិយាយនេះគឺខ្ញុំមិនមែនចង់អួតពីផលិតផល Liva Balance នេះទេតែជាក់ស្ដែងគឺជាជំរើសដ៏ល្អបំផុតពុកម៉ែបងប្អូនគួរតែទិញយកទៅសាកល្បងមិនថាពុកម៉ែបងប្អូនកំពុងតែជួបបញ្ហារលាកថ្លើមប្រភេទ A ប្រភេទ B ប្រភេទ C ខ្លាញ់រុំថ្លើមជាតិពុលក្នុងថ្លើមថ្លើមឡើងគ្រើមបោសថ្លើមឬក៏ក្រិនថ្លើមទាចទឹកដំណាក់កាលថ្មីថ្មីពុកម៉ែបងប្អូនសាកល្បងយកទៅប្រើចុះមិនខកបំណងឡើយពុកម៉ែបងប្អូននឹងទទួលបានលទ្ធផលលើសពីការរំពឹងទុកប្រសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ចង់សាកល្បងប្រើចង់ប្រឹក្សាផ្ទាល់ជាមួយនឹងគ្រូជំនាញបញ្ហាសុខភាពថ្លើមអាចទាក់ទងតាមរយៈលេខទូរស័ព្ទដែលមាននៅក្នុងវីដេអូនេះជាចុងក្រោយខ្ញុំសូមអរគុណនិងសូមគោរពលា បាទជំរាបសួរបងស្រី ចាគ្រូជំរាបសួរ បាទបងស្រីមានឈ្មោះអីដែរមានបញ្ជនប៉ុន្មានទេបង ចាខ្ញុំឈ្មោះទូចណារីអាយុ36ឆ្នាំ 36ឆ្នាំបងណា ចា នៅកន្លែងដែលបងរស់នៅហ្នឹងគេហៅតំបន់អី ភូមិផាត់សណ្ដាយស្រុកកំពង់ស្វាយខេត្តកំពង់ធំ បាទបងបាទអញ្ចឹងខ្ញុំមកសួរសុខទុក្ខបងថ្ងៃនេះចង់ដឹងមានជំងឺអី គ្រូពេទ្យគេថាជាតិពុលក្នុងថ្លើម បាទ ហើយអាការៈឲ្យធ្វើទុកនោះចេញរបៀបជាំខ្មៅតាមដៃតាមខាងលើក្បាលនេះ ពេញមក តាមនេះចាពេញមុខពេញខកកកអីក៏ឡើងលមាស់ឡើងទៅទៀតអាដែរទល់ភ្លឺដែលអត់បានទេ អត់ឲ្យដេកលក់ ចាហើយធ្វើការអីបន្តិចហ្នឹងដើរទៅមុខរហូតដល់ក្រោយហ្នឹងហត់តាយូរដែរគ្រូ2 3ឆ្នាំហើយ ពីរបីឆ្នាំ ចា តែបងអត់បានទៅឆែកសុខភាពមើល អត់បានទៅឆែកមើលទេលោកគ្រូចាហើយខ្ញុំក៏ចង់ដឹងពីសុខភាពខ្ញុំថាវាកើតអីបានចិត្តតែហត់ បាទ ចាហើយចេញលមាស់ចេញអីពេញខ្លួនពេញអីអញ្ចឹងណាលោកគ្រូ ហើយចុះការហូបចុកអីធម្មតា ធម្មតាតែលោកគ្រូ បាទ ចាដល់ពេលខ្ញុំត្រឡប់មកវិញ បាទបងបាទ ចាខ្ញុំសាកថ្នាំខ្មែរ ប្រហែលរយៈពេលប្រហែលដែរបងតា សាកថ្នាំខ្មែរប្រហែលជាមួយខែជាងទេលោកគ្រូ ខែជាងបានអាការៈធូរអត់នេះ អត់ ខ្លះ អត់ទេលោកគ្រូគ្រាន់ថាមកបាត់វាថាបាត់ហត់បន្តិចបន្តួចទេបើថារឿងគេវាអត់មានគេលក់ទេនៅតែដដែលទេ តែអាការងារដែលយើងធ្វើការបោកខោអាវអីដាំស្លអីធម្មតាទេអត់ ធម្មតាតែនៅតែហត់ បាទ គ្រាន់ថាវាតិចជាងមុន បាទបង ចាដល់ពេលអញ្ចឹងក៏ចាប់ដើមទិញទូរស័ព្ទប្រើហ្នឹងខ្ញុំចេះតែអូសមើល Facebook ទៅឃើញគ្រូដល់ពេលអញ្ចឹងខ្ញុំចេះតែចុចមើលទៅហើយឃើញគេផ្សាយរឿងងប់ថ្លើមងប់អីអញ្ចឹងទៅខ្ញុំចេះតែឲ្យមេដៃ ហើយបងប្រឹក្សាមួយអ្នកគ្រូប្រហែលរយៈពេលប្រហែលថ្ងៃបានបងសម្រេចចិត្ត មួយអាទិត្យហ្នឹងគ្រូ បាទទៅសម្រេចចិត្ត ចាទេព្រោះអីថាថ្លៃដែរមិនមែនទៅថោកឯណា បាទ ដំបូងញ៉ែគ្រូខ្ញុំនឹកឃើញថាបើផឹកថ្នាំពេទ្យថ្លៃវាអស់លុយច្រើនជាងហ្នឹងទៀត បាទ ចាព្រោះមានធ្លាប់អ្នកកើតអញ្ចឹងដែរតែផឹកថ្នាំពេទ្យតែអត់បាត់ទេ បាទ ចាខ្ញុំសម្រេចចិត្តថាឲ្យអ្នកគ្រូដាក់ឲ្យបណ្ដោយ បាទដាក់ដំបូងបងទិញប្រហែលកំប៉ុងបង ដាក់ពីរកំប៉ុងបណ្ដោយគ្រូប្រើតែ3ថ្ងៃទេលោកគ្រូ 3ថ្ងៃ ចាដេកបានហូបបានតែគ្រាន់ថាវាស្រកគីឡូ បាទស្រកគីឡូ ចាស្រក ហើយដេកបានហូបបានបន្ទាប់មកបងប្រើរយៈពេលប្រហែលថ្ងៃទៀតវាធ្វើអាស្បែកបងទៅបាត់ជាប់ ចូលកន្លះខែហើយតាម7 8 10ថ្ងៃ បាទបាទ ចាបានចាប់ផ្ដើមបាត់ បងពិតជាឈឺមានជំងឺថ្លើមពិតប្រាកដមែនទេបង ចាមានមែនលោកគ្រូអត់មានផកុហកអីទេគាត់តែលើកមុនខ្ញុំធាត់ណាស់លោកគ្រូអើយ មុនធាត់ហ៎ មិនរបៀបថាមិនមែនធាត់ទេរបៀបហើម ហើមអានេះហើម ឡើង68គីឡូហើមមុខឡើងស្ពុលបណ្ដោយ អានេះវាបណ្ដេញជាតិពុលបញ្ច្រកជាតិពុលចេញអស់ហ្នឹងបងហើមធាត់ដោយសារជាតិពុលហ្នឹងឯង ចា បាទ ដល់ពេលហូបហើយចាប់ផ្ដើមស្រកនៅសល់តែ64 បាទហើយដល់បន្តបងបន្តហូបអស់ប្រហែលកំប៉ុងបានអាការៈក្នុងខ្លួនបងជាដាច់សះស្បើយឬធម្មតាក្នុង អស់ ខ្លួន ពីរកំប៉ុងគ្រូ ពីរកំប៉ុងហ៎ ចា បាទឥឡូវបងបានទៅឆែកសុខភាពបញ្ជាក់ឯង បានទៅឆែកទៅលោកគ្រូបែបបញ្ជាក់ថាជាតិពុលក្នុងថ្លើមហ្នឹងជា100%ហើយតែឲ្យនៅខ្ញុំហ្នឹងនៅខំប្រឹងហូបទឹកឲ្យច្រើនតិចទៀតគេថាពេទ្យ ហ្នឹងពេទ្យបញ្ជាក់ចេញមកហ្មងហើយពិតជា ចា អត់មានលែងមានជាតិពុល ចាលែងមានហើយគាត់ថាជា100%ហើយគាត់សរសើរទៀតគាត់ថាបានថ្នាំពេទ្យឯណាហូបគាត់ថាជាម៉េះ អូគាត់សរសើរយ៉ាងទៀត ចាខ្ញុំថាអត់ទេខ្ញុំផឹកថ្នាំឱសថតាមគេផ្សាយតាមអនឡាញ បាទបាទបងបាទ ខ្ញុំប្រាប់លោកគ្រូអញ្ចឹង បាទហើយអញ្ចឹងដល់ពេលបងបានលទ្ធផលអញ្ចឹងមកដល់អារម្មណ៍បងតើអារម្មណ៍មានអារម្មណ៍បែបណាដែរដែលទទួលបានលទ្ធផលជាមកវិញ សប្បាយចិត្តតែលោកគ្រូពួកអីពីមុនមកសាច់ឈាមអីអត់បានប៉ុណ្ណេះទេ បាទ ចាចេញអីពេញខ្លួនពេញអីអាចទៅក្លែងទឹកហ៊ានពាក់ផង អត់ហ៊ានไปឲ្យខ្លះ ចាអត់ទេជាំពេញខ្លួនពេញអីហ៎ បាទបងបាទ ចាដល់ពេលជាហើយនឹងពេលអាយបានអីអាចទៅក្លែងបានឯសាច់គាត់គេសរសើរដែរគេថា ម៉ែក៏ថាផឹកថ្នាំអីសាច់រៀងស្រស់ថ្លាជាងមុនទេ ប្រើតែផលិតផលលីវ៉ាមានប្រើផលិតផលអីផ្សេងមក អត់ទេលូច្បាស់ខ្ញុំអត់ហ៊ានប្រើអីផ្សេងផងខ្លាចវាពុលមួយ បងអត់កុហកទេណាបងណា ចាអត់កុហកទេតែថ្នាំពេទ្យថ្នាំបារាំងដំបូងខ្ញុំផឹករាល់ថ្ងៃ បាទ ឈឺក្បាលលួយកងផឹករាល់ថ្ងៃប្រហែល បាទ តែឥឡូវអត់ទេហើយថ្នាំលមួកខ្ញុំផឹករាល់ថ្ងៃចង់រាល់ថ្ងៃ បាទតែឥឡូវលែង ចាតាំងពីផឹកថ្នាំលីវ៉ាបាឡែនហ្នឹងមកបាន3ថ្ងៃខ្ញុំដាក់តែផឹកថ្នាំពេទ្យទេ អញ្ចឹងសូមបងជួយចែកម្លែកព័ត៌មានទៅកាន់អ្នកដែលគាត់កំពុងមានអាការៈដូចបង ចាសូមខ្ញុំផ្ដាទៅខ្ញុំផ្ដាំផ្ញើទៅពុកម៉ែបងប្អូនដែលគាត់មានជំងឺថ្លើមណែប្រភេទ គ្រប់ប្រភេទ គ្រប់ប្រភេទដូចជាខ្ញុំមានជាតិពុលក្នុងថ្លើមក៏ដោយក៏នេះសូមអញ្ជើញមកប្រើសុទ្ធលីវ៉ាបាឡែននេះផឹកទៅជា100%អាពិតជាបានផលពិតពិត អត់មានកុហកគេ អត់កុហកអត់ផោបើកបោកអីទេព្រោះខ្ញុំមានក្រដាសជួសឈាមលិខិតជួសឈាមចេញពីមន្ទីរពេទ្យមកផ្ទាល់ ទៅពេទ្យទៅឲ្យគេជួសឈាមមើលទៅណាគេនិយាយថាយើងនឹងថ្លើមហើយនឹងពុលខ្ញុំវាមេរោគខ្លាំងហ្មងធ្វើទុកដេកអត់ស្រួលញ័រកក្រឹកកក្រែងដេកមិនស្រួលពេលថ្ងៃក៏ដេកអត់ស្រួលពេលយប់ក៏ដេកអត់ស្រួលដែរផឹក3កំប៉ុងហ្នឹងទៅជួសឈាមមើលគេថាបាត់បាត់ហើយអត់មានទេអត់មានពុលថ្លើមក៏អត់មានអាលៀកក៏លែងមានទាំងអស់អា3ថ្ងៃ3ថ្ងៃ4ថ្ងៃហ្នឹងបាត់ទៅបាត់ញ័រកក្រឹកកក្រែងអីថាឪវាត្រូវហើយខ្ញុំប្រាប់ឪវាអញ្ចឹងឯងថាត្រូវអាត្រូវហើយផឹកអាផឹកឲ្យអស់អាហ្នឹងហើយទៅមើលឈាមម្ដងទៀតខ្ញុំបន្ថែម3កំប៉ុងទៀតមក ចឹងបាន ចាបាន6កំប៉ុងតែផឹកអត់ទាន់អស់ទេយកឈាមទៅឲ្យគេមើលទៅគេថាបាត់បាត់ហើយក្រដាសនេះអាចុងក្រោយនេះស្អាតដុសកោសិកាថ្មីទៀតចាប់ផ្ដើមដុសហ្មងអីសប្បាយចិត្តណាស់កុំថាអត់ដែរចាស់ចំណាស់នឹងហើយឮសូរតាលីអីខ្ញុំភ័យហ่าទោះបីអត់លុយមិនក៏ដោយត្រូវតែស្ទុះស្ទាទិញផឹកសាកសាកនឹងដោយសារស្អីថាអូយឯសាកហើយអត់ទៅរាប់មេរូកឯណាច្រើនទេសាកហ្មងទៅកុំពិបាកពេកប៉ុណ្ណឹងទេប្រហែល13000កំប៉ុងហ្នឹងទេ បាទ សាកទៅខ្ញុំក៏ផ្ដាំទៅបងប្អូនទាំងអស់អាលៀកថ្លើមពុលថ្លើមឆ្នាំនេះស័ក្តិសិទ្ធិមែនដោយពិតប្រកបខ្ញុំផឹកខ្លួនឯងដោយពិតប្រកបជាដោយពិតប្រកបមែនខ្ញុំប្រើតែមួយខែណាខ្ញុំជួសឈាមមើលគឺបាត់អស់ហើយចាប់ផ្ដើមដុសកោសិកាថ្មីមកហើយព្រោះថ្លើមខ្ញុំហ្នឹងច្បាស់របស់ខ្ញុំហ្មងខ្ញុំអត់ផោអត់កុហកអីទេខ្ញុំផឹកជាដោយពិតមែនមិនជឿមកដល់ខ្ញុំក៏បានដែរខ្ញុំនិយាយចឹងហ្មងមែនតា។